បាទបាទបាទនឹងឲ្យមានបងប្រុសម្នាក់បាទគាត់ឲ្យខ្ញុំធ្វើការដូរសបកម៉ូតូបាទស្រាប់តែគាត់ថាអាកាស៊ូហ្នឹងមិនអាចដូររបស់គាត់ទេបាទគាត់អត់មានលុយឲ្យថែមទៀតទេខ្ញុំក៏បានប្រាប់គាត់ថាបងឯងក៏ប្របាក់អីគាត់តែកាស៊ូប៉ុណ្ណឹងខ្ញុំកាត់ប្រវៀនថ្មីមួយដើម្បីធ្វើកាស៊ូឲ្យបងក៏បានដែរហើយប្រវៀននេះប្រវៀនថ្មីមែនទេបងប្អូនបាទប្រវៀន69បាទវង17ថ្មីខ្ញុំយកមកកាត់ធ្វើទំនប់ឲ្យគាត់ក៏ប៉ុន្តែខ្ញុំកាត់ធ្វើទំនប់ឲ្យគេបាន1 2ហើយបាទអញ្ចឹងខាងខ្ញុំធ្វើទំនប់គឺខ្ញុំទំនប់ក្បាលកម្មហ្នឹងគឺខ្ញុំកាត់ប្រវៀនថ្មីហ្មងហើយខ្ញុំយកប្រវៀនស្ពួរកាត់នឹងឲ្យបងប្អូនអាចតាមដានទស្សនាបានណាអញ្ចឹងខ្ញុំថាបងឯងគាត់តែទំនប់ប៉ុណ្ណឹងសោះបើឯងទុកទៅស្អីបើខ្លាចខ្ញុំយកលុយមែនហ្នឹងហើយបើវាយដូរសបកហើយខ្ញុំហ្វ្រីនឹងឲ្យតើខ្ញុំក៏បានធ្វើការកាត់បាទកាត់ហើយការកាត់របស់ខ្ញុំគឺស្អាតមែនតើបងប្អូនគឺអត់មានការផ្សាកាវតអីទេបងប្អូនគឺយើងកាត់ដោយបច្ចេកទេសដោយមិនបាច់ដាក់កាវឬក៏ដាក់ធ្ពក់អីទេបងប្អូនគឺយើងកាត់មកគឺវាមួយសាច់មួយហ្មងហ្នឹងហើយកាត់មកមួយសាច់មួយបរោយតាកតងនឹងនេះខ្ញុំហ្វ្រីឲ្យគាត់បងប្អូនទំនប់ហ្នឹងវាមិនអស់ប្រមាណទេពវៀនថ្មីមួយកាត់យកមកធ្វើទំនប់ហ្នឹងហ្វ្រីឲ្យគាត់ទៅហ្នឹងហើយចាស់ម៉ូតូគាត់ខ្លាចខ្ញុំគិតលុយទៀតបងប្អូនយើងដូរសបកដូរវៀនយើងហ្វ្រីទំនប់ទៅបើសិនតែឃើញដាច់ហើយបើទំនប់ល្អយើងដាក់ចូលវិញទៅហើយម្ចាស់ម៉ូតូភ័យអូខ្លាចគិតលុយខ្លាចទំនប់ទៀតអត់លុយអត់អីទេហ្នឹងហើយអញ្ចឹងបងកុំភ័យបាទមកខាងប្អូនបាទឲ្យតែមកដូរវៀនខាងប្អូនដូរសបកឲ្យតែឃើញដាច់ទំនប់ប្អូនដូរជូនហើយគ្មានគិតលុយមកកាក់ម៉ាសេន100ខ្មែរទេគិតតែថ្លៃសបកទេបាទបាទសបកអញ្ចឹងទៅយើងគិតថ្លៃសបកគិតថ្លៃពវៀនហ្នឹងទៅទំនប់ហ្នឹងហ្វ្រីឲ្យទៅយេជាងដូចដៃញ័រដល់ហើយនេះជាងសង្ស័យអត់ទាន់បានដាក់ស្រាស500ដឹងអីដៃរឿងញ័រញ័របងប្អូនសំទោសបាននិយាយលេងទេបងប្អូនអត់ចេះផឹកស្រាទេឥឡូវឆ្កឹះដាក់ចូលហើយបងប្អូនបាទឆ្កឹះដាក់ចូលឆ្កឹះដាក់ចូលនិយាយទៅអត់មានផ្សាអត់មានប្រាក់បិទកាវអីទេបងប្អូនបាទអញ្ចឹងបងប្អូនអាចមើលវីដេអូនេះហើយបងប្អូនអាចអនុវត្តតាមបានហើយបើសិនជាបងប្អូនគិតថាល្អបងប្អូន share ទៅបងប្អូន share ទៅហើយបើបងប្អូនគិតថាស្រឡាញ់រាប់អានប្អូនឃើញវីដេអូប្អូនធ្វើក្លុកក្លែងនឹងការចែករំលែកទាក់ទងនឹងវិស័យម៉ូតូបងប្អូនអាចជួយ follow page បាទឬក៏ subscribe YouTube បាទហើយនឹងចុច comment អីចឹងណាបងប្អូនបាទអរគុណច្រើនជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នា